នៅទីបំផុតបាទលោកគ្រូឯកពិសិដ្ឋដែលជាគ្រូបង្វឹកបាទបដាគុណខ្មែរបងប្អូនគឺបានជួបនៅម្ចាស់ទៀនពិតប្រាកដហើយបងប្អូនបាទនេះគឺម៉ូតូមួយគ្រឿងបាទ008បងប្អូនបាទដែលជាការឧបត្ថម្ភពីបងប្រុសសុខកុសលបាទម្ចាស់ហាងលក់ម៉ូតូ168បងប្អូនទាំងគ្នាបាទបងប្អូនបានដឹងបាទជារឿយៗគឺបងប្រុសសុខកុសលបាទថវិកាដែលគាត់ទទួលបានពីការលក់ម៉ូតូរបស់គាត់នោះគឺតែងតែបាទបរិច្ចាគទៅកាន់កីឡាករបាទចំនួនដើមក៏ដូចជាកីឡាករចំនួនក្រោយបាទដែលគាត់មានរបួសបាក់បែកបាទក៏ដូចជាមានជីវភាពខ្វះខាតបូករួមទាំងលោកគ្រូឡៅសំណាងផងដែរលោកគ្រូឡៅសំណាងខ្ញុំចាំបានថាបាទគឺគាត់បានទៅបង់រំលោះម៉ូតូពីបងប្រុសបាទសុខកសលក៏ប៉ុន្តែដោយបងប្រុសសុខកសលមានការអាណិតបាទគាត់ក៏បានឧបត្ថម្ភមកគ្រឿងគឺមិនឲ្យបង់រំលោះនោះទេបាទហើយបើកលែកទៅលោកគ្រូឯកពិសិដ្ឋឯនេះវិញបាទគាត់ក៏ដូចលោកគ្រូឡៅសំណាងដែរបងប្អូនបាទគឺគោលបំណងរបស់គាត់នឹងគឺទៅបង់រំលោះម៉ូតូពីបងសុខកសលទេបាទក៏ប៉ុន្តែដោយសារតែបងសុខកសលបាទគឺជាបុគ្គលមួយរូបបាទដែលចេះចែករំលែកបាទទ្រពធនតខ្លួនទៅដល់អ្នកដែលអត់ពិតប្រកបបាទទើបគាត់សម្រេចឧបត្ថម្ភម៉ូតូមួយគ្រឿងទៅដល់លោកគ្រូឯកពិសិដ្ឋបាទសម្រាប់មជ្ឈបាយធ្វើដំណើរបាទទៅវឹកហាត់បាទក៏ដូចជាធ្វើដំណើរផ្សេងផ្សេងតាមរការរបស់គាត់បាទអញ្ចឹងលោកគ្រូឯកពិសិដ្ឋក៏គាត់មានក្តីរំភើបរីករាយមែនទែនមិននឹកស្មានដល់ទេថាមានអ្នកឧបត្ថម្ភម៉ូតូដល់គាត់បងប្អូនបាទរាល់ថ្ងៃនេះគាត់មានម៉ូតូជិះទេបាទតាណាម៉ាណាគឺធ្វើមជ្ឈបាយដោយជិះផាសអាប់បងប្អូននឹងស្រាប់ហើយបាទការចំណាយច្រើនណាស់បាទបងប្អូនសូមទៅស្ដាប់អំពីការលើកឡើងរបស់បងប្រុសសុខកសលដែលគាត់សម្រេចឧបត្ថម្ភម៉ូតូមួយគ្រឿងបាទទៅកាន់លោកគ្រូឯកពិសិដ្ឋទាំងអស់គ្នាបងប្អូនបាទអញ្ចឹងដោយសារខ្ញុំមានការអាណិតស្រឡាញ់ហើយខ្ញុំក៏ជាកូនកសិករមួយរូបដែរដែលខ្ញុំធ្លាប់ឆ្លងកាត់ផ្លូវវែងស្រីនេះខ្ញុំរត់ដុករត់អីពីមុនមកដែរទេបាទហើយខ្ញុំធ្លាប់ឆែកហាងផងខ្ញុំ2020ហ្នឹងខ្ញុំឆែកហាងម៉ូតូអស់ជិត100គ្រឿងអញ្ចឹងក៏ខ្ញុំមានផលលំបាកដែរអញ្ចឹងយល់ថាការលំបាករបស់មនុស្សយើងតែងតែមានហើយយើងតែងតែមានហើយយើងព្រោះឲ្យខ្ញុំពីដើមមកខ្ញុំស្រឡាញ់គុណខ្មែរខ្ញុំចេះមើលតាំងលោកគ្រូឡៅសំណាងឲ្យវាតាំងឆ្នាំកៅជាងគ្រូលោកបុលគ្រូនួនសូយ៉ាគ្រូនួនភិរមគ្រូជាស្រួយអេវធងអូទធងវ៉ាន់ឌីវ៉ាអីហ្នឹងកីឡាករច្រើនណាស់គ្រូក្រាសំភោះអីហ្នឹងបាទរបាត់បាទខ្ញុំអរគុណអ្នកវៃព្រៃបានសប្បាយចិត្តបងសប្បាយចិត្តខ្លាំងតើបងប្អូនបើចង់បានម៉ូតូបាទមកពេញខ្លាំងនេះមកបាទអឺដែលបងចិត្តល្អបាទដែលជួយគុណខ្មែរបាទហើយសូមគ្រប់ជូនពរឲ្យមួយឯងមានសុខភាពល្អនិងសុខសบายនិងរកស៊ីមានបាននិងសូមមានអតិជនគ្រប់គ្រងនៅហាងម៉ូតូសុខកសលនេះឲ្យបានច្រើនច្រើនបាទហើយអរគុណសម្រាប់ខ្ញុំវិញមកដំបូងក៏ដូចពុំមានសិតដែរបាទមកត្រូវសុំទេធ្វើឲ្យសុំសុំម៉ៃឲ្យបងលោកគ្រូលោកអំណានបន្តិចសិនបាទបាទបាទលោកគ្រូអឺនេះបើតាខ្ញុំចាំនេះម៉ូតូលោកគ្រូមួយគ្រឿងដែរអឺជីទៅវកខាត់រាល់ថ្ងៃដូចជីប្រកួតនេះទទួលបានជ័យជំនះការជោគជ័យ2ដងហ្នឹងនេះគឺវត្តមានបងសុខសាន្តក៏បានឧបត្ថម្ភមកគ្រឿងឲ្យដំបងគេបាទហ្នឹងហើយគឺមកដូចគ្នាអញ្ចឹងមកសុំដល់មលួបងបងមលួដែរបងអាណិតបាទឲ្យទៅម៉ូតូនឹងហេងហ្មងហេងហេងមកហើយហេងពីម៉ូតូមកដល់ជ័យជំនះនិយាយចំទៅគាត់មានទឹកចិត្តមានកម្លាំងចិត្តដោយសារពីមុនមកលោកគ្រូគាត់មានផលលំបាកដោយសារតែហាត់អត់ទាន់តែបង្ហាត់សារអត់ទាន់ពេលក្នុងការធ្វើមជ្ឈបាយធ្វើដំណើរទៅក្លឹបឬមួយទៅបរិហាត់សោះឥឡូវនេះគឺគាត់
គាត់ឈ្នះភ្លាមគាត់យកជ័យជំនះមកជូនខ្ញុំតាមវិសាលមិញថាមកជូនម្ចាស់ហាងសុខសលហើយនាំលៀបនាំសម្ដាងនេះគ្នាអញ្ចឹងសម្រាប់ខ្ញុំស្រឡាញ់គុណខ្មែរមានអីទេមានជូនពរដល់គ្រូមានសុខភាពល្អបន្តដឹកនាំជួយយើងគុណខ្មែរយើងឲ្យរីកចម្រើនលើវិស័យកីឡាប្រដាល់គុណខ្មែរយើងលើឆាកអន្តរជាតិឲ្យសុខសាយឲ្យគេទទួលស្គាល់ថាខ្មែរជារបស់លេខ1ជា regional សមបាទហើយសម្រាប់បងប្អូនដែលមានបំណងចង់បាសម៉ូតូមិនថាថ្មីមិនថាមួយទឹកហើយមានការធានាជូនហើយនឹងមានការបង់រំលោះទៀតបងប្អូនកុំភ្លេចបាទហាងលក់ម៉ូតូសុខសោ168សាខាត្រពាំងថ្លឹង